ហើយហើយមិនចាំជួបទេគេមកចូលទេណាហើយគ្មានសំណាងទេអាគ្មានសំណាងណាចាប់ទីដើម្បីឲ្យមកជួបអតារាល្បីលោកពាក់មីឥឡូវនេះវិញសំជាង2000នំបែជាបាត់លបងមិនឲ្យអ្នកកសាចូលបាទក្រៅខេតស្បៃរៀងណាក៏ប្រហោះជាង2000នំចូលមូលហេតុអីម្ចាស់ទៀលោកពាក់មីអូតាមតែឯងហើយៗបានឡើងល្បីទីទួយក៏រឹកម្លេះអាហើយមិនរត់ណាគេរត់ពេកមីវិញសំជាង2000នំច្រឡំហ្នឹងច្រឡំទៀតស្រឡះនោះទៀតទៅអាបែកមកបាត់ទេទៅណាទៅមកយាចូលគេទៅចាំហ្នឹងមែនទេតែខ្ញុំតាបងបងបើសិនជាតែហ្នឹងតែហ្នឹងណាកុំបញ្ញាំបងផងមីទៅមែនទេទៀតនោះទេទៀតណាច្រឡំទៀតទៀតទៅណាត្រង់ឯងនោះទៀតនោះតាចូលទៅឡប់ទៀតចូលសួរខ្មែរនេះចាំទៀតពីណាបើសិនជាចាំមិនសិនចាំមិនសិនខំចាប់នេះអត់ហ៊ានស៊ីណាទុកមកដើម្បីជប់តារាល្បីបាទបាទចុះហើយល្បីបានបាទទៀតនោះទៀតនោះដល់នេះគេរាប់រយអ្នកនោះពេញផ្ទះនោះអញ្ចឹងគេអីអូចាប់បាត់ហើយសួរគេខ្ញុំសួរថាទៀតហ្នឹងហើយមែនទេអ្នកប្រាប់ច្រឡំទៀតទៀតហ្នឹងគេនោះនោះផ្ទះខ្ញុំតាចាប់បាត់ហើយចាប់បាត់ចាប់ហើយយើងណាគេបងបែកបែកគាត់វិញសំជាង2000នំគាត់បង្ហាសៀសាណាណាហ្នឹងហើយហើយឲ្យចូលរួមអ្នកសាររៀងហើយមានការចូលរួមពីអារម្មណ៍បាខែទៀតបាទចូលរួមអស់គ្នាហ្នឹងហើយចុះញ៉ក់មិនកុំឲ្យអ្នកកសាចូលមកច្រឡំទៀតអូមែនទេចូលច្រឡំទៀតទេបាទឥឡូវគេឲ្យចូលអត់ឲ្យចូលណាឥឡូវយកចាំមើលសិនតើគាត់ឲ្យយើងចូលអត់ហើយចាំមើលសិនកុំហែលចាំមើលសិនវិញនំជាង2000នំបាទហើយខំចាប់ទៀមកជួយចាំអត់ស៊ីណាណាដើម្បីឲ្យទីនឹងមានសំណាងជប់តារាល្បីតែគ្មានសំណាងទេឲ្យចាំមើលមានសំណាងជប់តារាល្បីអត់ចូលមកជុកដៃជុំធន់ណាមកជួយអត់ហ៊ានស៊ីណាហើយទីមានតែ2ទេមេមួយឈ្មោះមួយបាទមេមួយឈ្មោះមួយប្តីពួនវានឹងយកមកជួយឲ្យមិនឲ្យយើងចូលនេះកៅចូលអត់អូទៀះនេះសង់អាមកច្រឡំទៀះហ្នឹងឯងម៉ាយអើយបបអូយើងគេឲ្យចូលអត់វិញនេះម៉ាយអើយលោកលោកក្រៅស្វាយរៀងហ្នឹងតែបាត់នេះនេះបងយើងមើលដល់អូមានការជួបរំច្រើនគេឲ្យចូលអត់ចូលបងហើយចូលហើយនេះម៉ាយអើយហើយវិញវិញឲ្យណាគេហូបមើលនេះបងយើងគាត់រត់ឃ្លះអត់ដើម្បីស្ងោនេះបងយើងម៉ាយអើយលេខក្រៅហើយមើលបងយើងមើលនេះមួយជើងនេះម៉ាយអើយលេងលឹកហើយធ្វើធ្វើនំអត់គេហូបធ្វើគាត់គេផ្លាច់ផ្លាច់ផ្លាច់មិនបងបងពេងមីគាត់អីបាយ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 ចឹងណាឥឡូវគេឲ្យចូលនេះអូយលោកឯងលោកលេខតាម៉ាក់នេះមិនបាយគេក្រៅស្វារៀងហើយវិច្ចមិនសមបាយឯកតកម្មកូនអ្នកស្វារៀងណាគឺអ្នកស្វារៀងគឺល្បីខ្លាំងឥឡូវប៉ានេះវិច្ចមិនសមបាយឯកតកម្ម2014នំ2024ហ៎2024បាទជំរាបសួរបងបាទជំរាបសួរហើយបងបើកមីតាបាទតារាល្បីហ្នឹងហើយឲ្យចូលអត់នេះបាទសួរឥឡូវឲ្យបើកមីជួយឲ្យខ្ញុំចូលអត់នេះឲ្យចូលផ្សាយអត់នេះឲ្យអត់ទេកុំឲ្យឡើងល្បីតិចតួចមកធ្វើរឹកអីណាអត់ទេមកឡើងតារាបន្តិចបន្តួចទៅបិចកំប៉ុកដឹងកកន្លះកំប៉ុងមករឹកជាមួយហ៊ុនបានទេតារាក៏ហ៊ុនផ្សាយដែរហ៎
យកទៀមមកជួយមេមួយឈ្មោះមួយទាំងប្តីទាំងពន្ធទៀមមាន2ទេចាប់មកចូលរួមនេះមកជួយហើយជួយមិនឲ្យចូលមិនណាតារាក៏រីកគាត់ណាកុំអីជួយឥឡូវបងប៉ែងមីតារាបានហើយណាសុរាមិញហ៎សុរាហើយចាំងហើយទៀមមកទៀតឡូវនេះមកជួយគេណាមិនអត់ទេក៏ថាយើងអ្នកកសិកម្មបែកនេះសบายទេបបួនសាដើមមានទេនិយាយបបួនសាដើមមានពីមុនមកអត់មានទេបាទមានតែចាំទៀតទេតែនេះគឺវិញរួម2000នំ2024ម៉ែអាស័យជ្រូកនេះឥឡូវតើបានណាហើយវិញហើយនេះវិញឲ្យលឿនយូអានោះស្អីបែកមីតាបានហើយអត់ឃើញអត់មកទទួលលោកហោទេនេះចៃបែកអញបានហើយបែកអញបានហើយអញបានហើយចៃអត់មកទទួលហោនេះហើយនោះនៅខាងនោះបែកអញទៀតបានហើយអើយអញទៀតបានបែកអញទៀតបានហើយណាបែកមីតាបានហើយអត់មករត់គេចមែនហាហើយរត់គេចខ្ញុំមែនបងពេលមីអីក៏មិនអាងមកទៀតមួយថ្ងៃមិនស្ទួលខ្ញុំទេអត់ទេខ្ញុំកាន់ទៅជួយបងពេលមីបងអញយកទៅណាឡាជួយបងពេលមីទៅណាបាត់ហើយចំរឹកមីអ្នកកសិកម្មលំដាប់ប្រទេសមកអត់មានលុយទទួលទេទេបងពេលមីសាក់បានបីអីក៏រឹកមីបីអ្នកកសិកម្មលំដាប់ប្រទេសមកអត់មានរត់ទទួលអីជិតដៃដល់ដៃភ័យទេណាដឹងទេណាមិនដឹងទេអ្នកកសិកម្មល្បីប្រពន្ធនេះលំដាប់ប្រទេសមកហើយក៏មកទទួលយើហ៊ីសាក់ម៉ាននឹងលោកពេកមីនឹងគាត់តារាកម្លាំងលំដាប់ប្រទេសខ្ញុំក៏អ្នកកសិកម្មលំដាប់ប្រទេសដែរហើយក៏មកមិនចាញ់ទទួលទេណាទៅណាដល់ចុះមកចុះអាចទៀតបាត់ហើយទៅចូលហើយយើងបើគេមិនមកយើងទៅទៅ24នំបាទតាមណាទៅតាមណាតាមណាណាបងបែកមីក៏រកសម្បាមិនបីអើយស្មានតែបងស៊ីទៅទៀតហ្នឹងហ៊ុនបានឡើងល្បីបន្តិចបន្តួចអ្នកព័ត៌មានលំដាប់ប្រទេសមកអត់រត់ទទួលទេបងបែកមីទៅណាបងបែកមីអើបែកមីហើយអាឡាអើលោកបែកមីខ្លាប់ណារត់ណារត់អត់បានមកផែចូលហ៎ព្រមសេះសេះដល់នេះសេះមកចានេះនេះ Wi-Fi ផ្ទះនេះ Wi-Fi មកនេះ Wi-Fi មកហ្នឹងចុចនេះគឺទីសាំអីដើរនេះដើរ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 អរហើយបាទអរំបងប្អូនហ្នឹងណាគួររំបងប្អូនបាទបាទហ្នឹងនិយាយការមានអរំមិនដែរប្រជុំការហ្នឹងអ៊ីនធឺណិតគុំមួយចុងនេះហូបពីអាចដាក់ប្រឡាក់ពីហោអាហ្នឹង012មានទេមានសេវាទេនៅហ្នឹង slow ខ្ញុំប្រើទៅដល់ពីដែរ slow slow នេះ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 បងយកលេខយកលេខបាយបាយបាទទៅពីមកនេះបាទបាទអត់ដល់ណាសាថ្មីអាបងប្អូនយើងសុខភ័យតោះដោយសារតែអ៊ីនធឺណិតដោយសារតែអ៊ីនធឺណិតបកកាច់បកិនត្រឡប់ទៅអត់មាននៅក្រៅមានបែកយើងក៏ដាច់ Wi-Fi បែកយើងហ្នឹងឥឡូវយើងចាប់ដើមបន្តទៀតយើងមិនធាត់បន្លាយទេខ្ញុំសុយអាចទៀសុយអើយឥឡូវបំបាច់ឯកមិនឯងក៏បងពេកមីបំបាច់ឯកតកម្មវិញសំ
ចំណែកខ្ញុំបំបាច់ឯងតាអាចបំបាច់អាចទៀណាបំបាច់អាចទៀហើយនេះបើយើងគេចង់ណាបាត់ហើយមិញតាឡបីតាបាត់ហើយនេះបើយើងឥឡូវយើងឃើញឲ្យច្រើនបានមានការជុំច្រើនហើយតាបាត់ហើយមានមានបញ្ចប់ទៀតអើយលោកលោកឥឡូវមានវ៉ៃវ៉ៃហើយដើរដើរទៅដើរទៅមើលទៅផឹកមកបោះហើយចូលមកបាត់តាឡបីតាបាត់ហើយតែគឺវិញសំ2024បំបីឯកតកម្មការវិញសំមិនមែនតែខេត្តវិរៈទេគឺបំបីឯកតកម្មទូទាំងប្រទេសហើយគ្នាទៅមក2នាក់នេះវៃបាទនោះយាយនោះថតមកថតថតថតទឹកមួយសិនសិនចឹងហ្នឹងណាយើងឥឡូវយើងកំពុងតែធ្វើការផ្សាយផ្ទាល់នៅផ្ទះបងប៉ែងមីស្មានតែគឺមកឲ្យចូលទេមិនច្រឡំទេអឺអូខេអរសួស្តីជំរាបសួរបងចាអីបានបាននោមហ្នឹងបានបាននោមហ្នឹងខ្ញុំជួជួស្លឹកហ្នឹងហ៎ចាស្លឹកទេចាអូខាងជួស្លឹកមកមកនេះឥឡូវគេឲ្យចូលដែរគេឲ្យចូលធម្មតាអត់អីទេស្មានអីបើចង់ផ្ទះសុំសុំទៅបងបងបីផងណាតិចបងខ្ញុំអត់ទេណាមករំលប់នៅឋានអត់ទេណាខ្ញុំមិនខ្ញុំខុសទេហើយកញ្ញាបានបាននោមហ្នឹងណាបាននោមហ្នឹងហ៎ស្លឹកហ្នឹងគោមកសួរសិនមិនជួយសួរកញ្ញាអរគុណជំរាបសួរកញ្ញាឈូរីណាអឺមានអារម្មណ៍យ៉ាងម៉េចដែរពេលដែលមានកម្មវិធីដ៏ធំនៅក្នុងទឹកដីខាត់សើនេះមានអារម្មណ៍ថាសប្បាយចិត្តរំភើបដែរអើយបានមកវិចនំនៅនេះយ៉ាងហីចាហើយមានឆ្ងល់ថាបងពឹកមីវិចនំច្រើនយកទៅណាអត់អត់ដឹងដែរពូយ៉ាងហីចាអត់ដឹងទេចាអញ្ចឹងអត់ដឹងទេចាំមើលសួរដល់ហេតាបងពឹកមីវិច2000នំជើងយកទៅណាកំរាប់យកទៅនោះអត់ទេណាទៅយកទៅលោកយាយឯងកំទុកចិត្តណាវិច្ឆ័យគេដាក់ឡានយកទៅលក់ដំពេញបោកប្រើកម្លាំងប្រជាពលរដ្ឋអត់ទេចាំស៊ូគាត់សិនហ្នឹងហើយចាំស៊ូបងមីវិច្ឆ័យដាក់ឡានបងយឹមទៅស្រស់មកដែរមកដាក់ឡានយកទៅអងចប់បងអីក៏គេយកលោកញ៉ាយឹមទៅស្រស់មកដែរប្រយ័ត្នអង្គញ៉ាំឲ្យដល់វិច្ឆ័យយកនំទៅអត់ទេអត់ទេចាំស៊ូបងពេកមីសិនបានទេវល់វល់ហ្នឹងវិច្ឆ័យប្រជាពលរដ្ឋខំវិច្ឆ័យហើយយកដំពេញលក់ដំពេញបាច់ទេតាបាត់ហើយណាកំពុងធ្វើការផ្សាយផ្ទាល់ទៅបងបេងមីនេះអាយ៉ាយ៉ាចាប់ដល់ហូតមកចុកហើយហើយទីអាចទីអាចទីនេះបើយើងគឺកោបាត់នេះកោហើយមានការចូលរួមពីអេដអាបាខាទៀតទៀតគឺមិនមកដល់ហើយអេលេងមកក្បាច់បងបេងមីលេងមកក្បាច់នេះងឹតមកឈឹងមកបាទហូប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 នេះហើយគាត់តែមើលឃ្លៀងគាត់តែមើលឃ្លៀងងឹតមុខឯបរងអង្គតាមកតោនបានអង្គមកតោននេះហើយនេះកាប់ដាំដាំទឹកបដាបដាយហើយគ្រាន់តែសំហើយគឺសบายសบายសម្រាប់អ្នកខែសេរីយើងនេះគឺឲ្យឆ្នូលឆ្នូលនេះគេហៅថាសណ្ដែកឆ្នូលសណ្ដែកឆ្នូលឆ្នូលនេះដល់ពេលគាត់ឡើងតារាល្បីដល់ពេលមកជុំជុំក្នុងភូមិរបស់គាត់ស្រុករបស់គាត់ខែរបស់គាត់អញ្ចឹងទំនងនៅនេះមិនដាលេងមកក្បាច់នេះបងប្អូនយើងណាស់ណាមិនស្រឡាញ់កុំអោយឡើងតារាមិនជុំមកល្បីរឹកឃើញមជាបរិស្ដោះទៅភ័យស្អប់ណាអានេះគាត់អរឹកមែនសរសើរគាត់នឹងគេហៅប្រោនប្រោនហ្នឹងឯងបាទហ្នឹងហើយនេះអំសំមានអំសំជ្រុងមានអំសំមូលហើយបានម៉ានណាបានម៉ាននោះមកហ៎ហើយចាំបងមួយហូនមកហើយមិនចាំបានវិញផងអូហូបសំសឹងហី
ហើយហូបមិនសិនចាប់ដាក់រាប់មួយ3វិញអូអូដៃណាហើយអូណានេះមកច្រើនគ្នាមែនតើណាណាណាញ់ប្អូនពាក់មីវិច្ឆ័យហើយនឹងចែកឲ្យបងប្អូនយើងហូបវិញច្បាស់ហើយច្បាស់ហើយហេតាមខ្ញុំសួរគាត់សិនវវលោកអញ្ញាយឹមតែត្រង់ហេនេះសួរបន្តសិនវវអញ្ញាយឹមតែត្រង់ដាក់គូឡានទៅអស់នោះបានទេណាស់ហើយអឺតិចបងអញ្ញាយឹមតែត្រង់មកដាក់ឡានទៅអស់ចប់អំបិលយាយខំវិញទៅបាយទៅសួរបងឥឡូវសុំសួរមកសារទៀតអើចេះបងតើបងមានគំនិតគិតអីក្នុងខ្លួនបានជាវិញសំជាង2000នំគិតអីហាគិតអីក្នុងខ្លួនអរគុណច្រើនខ្ញុំធ្វើនេះគឺគោលបំណងខ្ញុំចង់ឃើញឲ្យលោកយីលោកតាចាស់ចាស់គាត់បានមកសប្បាយជុំគ្នាហើយចែករំលែកនៅការវិញនំដែលជាប្រពៃណីខ្មែរយើងហ្នឹងឲ្យក្មេងជំនាន់ក្រោយបានឃើញបច្ចុប្បន្ននេះដោយសារឥឡូវហ្នឹងមិនថាក្មេងនេះអត់ចេះវិញសម្រាប់ចាស់ចាស់ក៏ចង់ភ្លេចអស់ហើយដោយសារអាងទិញស្រាប់ចឹងណាក៏មិនសូវវិញទេអញ្ចឹងយើងធ្វើជាព្រឹត្តិការណ៍មួយដែលអាចនិយាយបានថានៅម្ដុំភូមិឃុំយើងស្រុកយើងនេះគឺលើកទី1ហើយដែលមានការចូលរួមវិញរាប់រយនាក់ហើយចំនួនវិញហ្នឹងគឺ2024នំដោយសារឆ្នាំ2024បាទហើយខ្ញុំដែលវិញនំដែលវិញហើយនេះគឺខ្ញុំនឹងជូនទៅលោកយាយលោកតាដែលអញ្ជើញមកចូលរួមទាំងអស់ទៅវិញបាទទាំងអស់បាទម្នាក់2ម្នាក់3ទាំងឲ្យគាត់យកទៅធ្វើបន់យកទៅហូបទៅហើយបើសល់ទៀតយើងនឹងចែកជូនបងប្អូនដែលគាត់ខ្វះចំណាស់គាត់នៅតែ2នាក់និយាយចៅអីគាត់មិនដឹងវិញមិនអញ្ចឹងយើងជូនគាត់4 5នំនេះគាត់យកទៅវត្តគាត់ហូបផងអញ្ចឹងណា2024នំវាច្រើនដែរបាទហើយកម្មវិធីរបស់ណៃមានការឧបត្ថម្ភពីខាងខ្មែរវើប្រជីសបាទមានឧបត្ថម្ភទឹកភាសាកម្ពុជាភេសជ្ជៈបាទអេកស្ប្រេសក៏ដូចជាខាងទឹកយិនសិនម៉ៃអ៊ីឧបត្ថម្ភក៏ដូចជាកាខ្វេមានកាខ្វេកូហ្វីនោះបាទឧបត្ថម្ភផងដែរឲ្យគាត់បានហូបទឹកឲ្យគាត់បានហូបកាខ្វេបាទអូចាំខ្វេមិនបែទិញគេទេខ្វេគេឧបត្ថម្ភឲ្យទេខ្វេឧបត្ថម្ភបងខ្វេហ្នឹងឯងបាទបាទបាទចាំបងជូនប្អូនមកថងមើលនិយាយមិញលេងបាទនេះមើលនេះខ្វេនេះគឺខ្ញុំនឹងជូនប្អូនមកថងកាខ្វេនេះគឺឆុងខ្លួនញ៉ាំភ្លាមៗបានអូអត់ស្អីទេណាបាទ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 ឯនេះទឹកភាសាកម្ពុជាគាត់ឧបត្ថម្ភមើលសរុបទាំងអស់មុន60កេសអានេះក្រោយ50កេសអញ្ចឹង110កេសបាទទឹកភាសាកម្ពុជាឧបត្ថម្ភ110កេសនិងភេសជ្ជៈ express ចំនួន20កេសអញ្ចឹងស្មើ130កេសហើយមានអរគុណដល់ឧបត្ថម្ភឬអរគុណដល់យុវជនយុវជនយុវជនតាលោកយាយដែរជាដំបូងអរគុណដល់លោកយុវតាសិនដែលគាត់ចំណាយពេលវេលាមកចូលរួមឲ្យឃើញគាត់សប្បាយរីករាយមែនទែនហើយខ្ញុំក៏រំភើបដែលខ្ញុំបានផ្ដល់ស្នាមញញឹមដល់ចាស់ចាស់ក្នុងភូមិឃុំខ្ញុំតាមពិតទៅស្រុកភូមិខ្ញុំខ្ញុំធ្វើរាល់ឆ្នាំបាទជុំចូលឆ្នាំខ្ញុំធ្វើរាល់ឆ្នាំប៉ុន្តែព្រឹត្តិការណ៍នេះប្លែកជាងរាល់ដងអញ្ចឹងណារាល់ដងយើងលេងល្បែងវិជ្ជាប្រៃយើងលេងកីឡាយើងហៅចាស់ចាស់មកជូនថវិកាបើស្អីយើងធ្វើព្រឹត្តិការណ៍មួយទៅតងនឹងនំអន្សមបាទអញ្ចឹងទៅហើយអរគុណគាត់មែនទែនដែលគាត់ចូលរួមច្រើនណាស់បងប្អូនអើយបោះមកតាំងពីព្រឹកមក7អរគុណទី2អរគុណដល់ sponsor ទាំងអស់មានក្រុមហ៊ុនខ្មែរ Burberry Cheese Dickinson My A ក៏ដូចជា Coffee នេះបាទកូហ្វីនេះបាទដែលគាត់ឧបត្ថម្ភ700កញ្ចប់ជាងឲ្យយាយតាបានហូបអញ្ចឹងណាបាទហើយអរគុណបងអូនហនដែលចំណាយពេលមកមិញសងវិញទៀតហើយវិញទៀតសំទោសបងខ្ញុំមិនជេរមួយថ្ងៃមកប្រៅហ្នឹងអូជឿទៅអូនតែខ្ញុំបងទៅជេរឆ្អែតហ្នឹងបាទអរគុណចាស់អូនអាចសួរអារម្មណ៍យាយបានតែគាត់មានអារម្មណ៍បែបណាបាទអរគុណបងអរគុណសំទោសណាកំរងខ្ញុំណាអាប្រដងណាយាយគេហៅអាប្រដងអាប្រដងហើយស្ទុំមើលវីដេអូឃើញខ្ញុំជេរកំរងខ្ញុំណាឥឡូវនៅក្នុងផេកនេះអណាហ្នឹងឥឡូវចង់មើលទៅបើឃើញកំរងខ្ញុំណាបាទអូនបាទអូខេអូនអូខេអរគុណចាស់អូនអរគុណអរគុណបងអរគុណតែប៉ណ្ណឹងបានហើយយាយណាយនេះលោកយាយអូលោកយាយនេះជួយសួរលោកយាយ
ើយឆ្ងាញ់យកលោកយាយឆ្ងាញ់អូឆ្ងាញ់លោកយាយមិនខាច្បាស់ឆ្ងាញ់នៅកម្មវិធីដ៏ធំអញ្ចឹងនេះនៅក្នុងស្រុកសង្គមដែរមានទេមានបញ្ញាចិត្តទៅទៅជាងហ្នឹងទៅជាងហ្នឹងអញ្ចឹងហីតែនៅធំដល់ទី1ហ្នឹងហីទី1ចាំងឯងមករកឆ្នាំបងបងពេលមិញៀបចំកម្មវិធីលោតអីលោតអូយ៉ាងរយឆ្នាំបងពេលមិញមានកម្មវិធីហូតកម្មវិធីលោតឆ្នាំយប់មានលោតអូសម្រាប់យាយយាយចាស់ចាស់នៅនឹងត្រង់ប្រភូមអូនមិននៅដល់នេះនេះមកឃុំតំឡងណាឥឡូវមកខេត្តមកនេះមកខេត្តអើមិនមកខេត្តទេមកឃុំយើងនឹងមករួមសប្បាយទាំងអស់គ្នាមកខែនេះមកខែអ្នកដែលចូលរួមទាំងអស់គឺមានការរើសអើងឲ្យគាត់មានការនៃគោលប្រកាសសាស្ត្រមកដល់មកខែហ្នឹងចាចាចាណាអូនច្រើនហូបនំចុកសិនទៅបងពេញមិនថាចាំហូបអីហើយចាំវិញអូនេះសាច់ជ្រូករបស់យើងជ្រូកមិនសមសាច់ជ្រូកមានសមចេកទេអូសាច់ជ្រូកសាច់បងឯងណាអូនច្រើនហើយឡៃបញ្ជាក់ឥឡូវយើងមកមកបានឯងនេះឥឡូវស្ថប់មកជុំមកជុំទៅឥឡូវយើងឃើញថាគាត់កំពុងតែពិសានំបញ្ចុកបាទនំបញ្ចុកសិនរួចហើយបន្តពីផ្សារចប់គាត់នឹងចាប់ដើមវិញហើយហ្នឹងហើយហើយយាយមានអារម្មណ៍អីលោកយាយមានអារម្មណ៍សុបាយសុបាយហើយចាហើយចង់មានកម្មវិធីចឹងរហូតក្រៃឲ្យពូហនទៅពូហនរៀបចំកម្មលុយដែរដល់បងពេកមិនមានអាហ្នឹងយកលុយទៅរៀបចំកម្មវិធីលុយដែរលុយទិញគ្រូទិញកនៅបងយើងអូយហ្នឹងហើយអូនមកអ្នកមកខែណាហ្នឹងអ្នកខែណាខែស្វាយរៀងនៅណានៅខែស្វាយរៀងនៅស្រុកណាអឺស្រុកស្វាយទាវអូនៅគុំហ្នឹងដែរចាអូខេហ្នឹងហើយហើយបានវិញនៅនៅចេះមិនចេះចេះហត់ចាំសាកសិនចាំសាកសិនណាចាអរគុណច្រើននេះបងយើងឥឡូវយើងគាត់មិនទាន់វិញទេកំពុងតែរៀបចំដើមវិញដើមបីវិញនេះតែមិនទាន់វិចទេបាទចាវិចតែមិនទាន់វិចទេចឹងណាវិចតែមិនទាន់វិចទេវិចតែមិនទាន់វិចទេហ្នឹងហើយហុកនេះណាបងបងឲ្យមីមានអារម្មណ៍យ៉ាងណាបងសុបាយទេបងបាយបងជើងយកនំបងជើងសាននំចឹងហើយអានេះបងអ្នកស្វាយទៀតនេះតែជានេះហ្នឹងហើយហ្នឹងហើយដល់ពីឲ្យប្រាំងដែរនេះបាទនៅបន្តទេបាទនៅបន្តដែរហើយមានអារម្មណ៍នេះឃើញកម្មនេះចឹងសុបាយបាយមកចូលរួមជូមេជូមេណាមេអានេះត្រូវហើយមេអើឈ្មោលមេរមាមេរមាសុបាយបងសុបាយចាចឹងឲ្យមកមកយូរហើយមកយូរហើយបងតាំងម៉ោង7ចឹងម៉ោង7ជាងចាចឹងហើយយកមិនដឹងលក់ស្រួលទេមិញយកមិញអត់ស្រួលទេបងដេសាមដឹកចង់មកវិចនំចឹងហ្នឹងអូរំភើបឯងចង់វិចនំហ្នឹងឯងចាអូខេអរគុណច្រើនអរគុណច្រើនបងស្រីយកអឺអ្នកលក់នំបញ្ចុកបងអត់លក់ឯងនំចុកលក់អីដាក់500ទេ500ឥឡូវមកចាំ500ឥឡូវមានអី500ឥឡូវបងអត់ទាន់ទិញនំចុកខ្ញុំហ្នឹងអីឥឡូវចាំតិចទិញហ្នឹងឥឡូវនំចុកលក់500 500 500ឡើងពេញចានឡើងពេញចាន500ហ្នឹងហើយឥឡូវយើងអត់ដើមមកជុំទៀតទៅនៅខាងផ្នែកសັບសັບដៃយើងចេកយកសັບយើងចេកហ្នឹងហើយគឺសយងចេកហើយមិនជំនាញហ្មងហើយអត់ជំនាញទេពូក៏បដិដមុតផងចឹងគេចាអត់មុតទេណាចឹងអត់ជំនាញទេណានៅខាងសັບសយងចេកហើយចំណែកខាងនេះអ្នកហូបអ្នកដាំអ្នកស្លអ្នកខអ្នកអាំងនេះបងប្អូនយើងនៅតាម
ុំត្រាំងនេះអូជាតិនេះនេះឥឡូវយើងមើលនេះមួយយ៉ាក់បងប្អូនយើងមើលនេះអើយលោកលោកនេះតំណងណាស់របស់យើងនេះនេះអូយតំណងណាស់លោកហើយនេះហើយមានរ៉ាមិចដែរគេដូចមានកម្មវិធីហ្នឹងស្បាយចឹងហីចាងដូចនិយាយទៅដូចជុំជុំបងប្អូនយើងចឹងតែមិនបងប្អូនខ្ញុំអេបងប្អូនយើងតាអ្នកខាត់ឬមួយហ្នឹងហើយចាដូចបងប្អូនយើងចឹងហ្នឹងហើយអរគុណចាអរគុណហើយហើយស្មានណាស់ទៅវិញចាំសូនឆ្អិនគាត់ចាំចាំចាំហ្នឹងអញ្ចឹងកម្រងមកហ្នឹងចាំយកសូនទៅវិញចាចឹងគោប្រឡងទៅមួយគឺចំក្រៃគឺយកសូនទៅវិញទេចាអូអត់ចាំយកទៅផ្ទះ20តអូអរគេចុយដល់ចាន់អូគេធ្វើអឺតាឆៅស៊ីរីអាយអីបងពេកមីស្អុយឈ្មោះទៀតណាអត់បានទេហ្នឹងហើយឥឡូវយើងចាប់ដើមមករៀបបាត់ឡៃឡើងហើយហើយចាំមើលដើមជុំទៀតណាដើមជុំទៀតតោះដោយសារកម្មវិធីនេះវាមិនដែរមានទេគឺជាកម្មវិធីបំបាច់ឯកតកម្មនៅក្នុងអីអីកម្មវិធីបំបាច់ឯកតកម្មឯកតកម្មប្រវត្តិសាស្ត្រនៅក្នុងទឹកដីខេត្តស្វាយរៀងនេះខាងចុងភៅអ្នកដាំអ្នកស្លោអូនេះអឺនេះអក្រៀននេះអក្រៀនហ៎ចៃមិនចៃខ្ញុំស្គាល់គាត់ច្បាស់គាត់អក្រៀនហ៎ហ៎ក្រានឯងក្រានឯងអូនេះក្រានក៏ចាំដាក់ថ្ងៃយប់ជីវ Facebook ចាប់បងក្រាននេះបងក្រានឯងឯងយូរយូរលៃស្គាល់ក្រៀនក្រានហើយហើយវារ៉ាំមិនចាំបងហ្នឹងអារម្មណ៍មែនហ្នឹងហើយអារម្មណ៍សុបាយឃើញយាយគាត់មកច្រើនអញ្ចឹងហើយបាទហើយចង់ធ្វើជំនាញចង់ធ្វើហ្នឹងអត់ជំនាញទេនឹងធ្វើអីមកកាប់សាច់លេងទៅហ្នឹងអញ្ចឹងអត់ទៅកាប់លេងទេដល់បានហើយនឹងបងក្រាន់នេះអូខេឥឡូវខ្ញុំទៅជួបតិចដើរមកជុំនេះសិនដល់មកទៅហនមើលទឹកណាបងហើយហើយមិញមកបាក់បងអើយឡើងដល់មែនទេណាលេងអស់អានឹងពីកំប៉ុងអាស្អីគេនោះជួយមកទៅនោះជួបដល់ដេកទៅនោះនេះនេះដេកទៅនោះនេះអាចទៀតហ្នឹងហើយណាបើយើងឥឡូវយើងឃើញថាអ្នកជួលស្លាក់ជួលស្លាក់ទៅគឺជួយគ្នាមួយដៃមួយជើងដើម្បីកម្មវិធីនេះឲ្យមានការអង្គធិបបាទអង្គធិបជួយរួមច្រើនហើយបន្តិចទៀតមានវត្តមានឯដល់បាខេតក៏មកជួយរួមដែរហើយអឺល្អចេះបង្កើតកម្មវិធីដើម្បីឲ្យបងប្អូនយើងខ្មែរស្រឡាញ់ខ្មែរបងប្អូនជាប្រុសក្នុងភូមិបាទបានមកជួបជុំគ្នាបាទមកវិញអសមចឹងទៅហើយនេះកម្រងសិនមកដើម្បីយកអសមទៅផ្ទះវិញនេះហ្នឹងណាជួយវិញយកទៅវិញហើយនេះខ្ញុំនេះខាងជូតមកហ៎អូនមកមកស្រុកណាដែរអូនមកពីភូមិជប់ពូភូមិអីភូមិជប់ភូមិជប់ភូមិអីគេភូមិក្រៀងរាយស្រុកស្វាយទៀបខេត្តស្វាយរៀងអូចឹងហ៎មកដល់យូរនៅមកតាំងម៉ោង7កន្លះម៉ោង7កន្លះចា៎ហើយជំនាញយើងជក់ស្លឹកជំនាញអីក៏ចូលបានជំនាញចូលចូលបានដែរចា៎អញ្ចឹងជំនាញមកសពហ្មងណាចា៎ស្អីក៏ជំនាញដែរចា៎ទាំងដៃទាំងដៃទាំងអីទាំងអស់ហ្នឹងគឺជំនាញទាំងអស់ណាអូខេជំនាញទាំងអស់ហ្នឹងចា៎អូខេអរគុណអរគុណច្រើនអរគុណច្រើនហើយមានរ៉ាំច្រើនគាត់ដល់ពេលអញ្ចឹងទៅសប្បាយទេសប្បាយព្រោះបានមកជួយមើលវិញសោមចាគុំមកគូជាគូទៀតចាគូមែនមែនមកចិត្តពូអូគូជាគូមែនអរគុណច្រើនអរគុណច្រើនគាត់ណាហ្នឹងហើយអរគុណច្រើនឥឡូវយើងឥឡូវយើងសោមស្លេះចុះនំស្អីគេនំអីគេគេអាយអាយគេយកទៅអីសោមអើបាយវិញសោមបានដែរហ៎
ចឹងសិនតើគេយកអាចវិញសំបានដែរអូអញ្ចឹងសិនផ្អើក៏យើងអាចយកទៅវិញសំបានណាអូដឹងលីងណាដឹងមែនណាបាទអរគុណច្រើនឥឡូវយើងបាត់ការឡាយតែប៉ុណ្ណេះសិនហើយហើយខ្ញុំអត់មានច្រើននេះក៏មិនប្រេងលេងទេបងអូយើងតែក៏មិនដឹងតែស្គាល់តែគាត់តើអរគុណចាស់រាល់ការថែបាយសូមអរគុណនិងសូមរំលាបាយបាយ